นิเรศบายมอกรอบปกุลเจียงมัจจาเกี่ยหายทาแปลกรูกองไรใดกอมฉนังหลอกตังสาเนพนมกองไรมันดังบารมัยใจกลักกันเมื่อหายขยมกนาปูปีฉลาฉลองดิมวยปกุลมัจจาเลือดลวกควักขาดไอปรับนาตาเมาเพื่อกนาหางปูไอปกรณ์นายเรียกจอมจักใจเจตมนายเอาพยมกันนาทูจินเนี่ยฉลาดจนแน่นในเต็มในตัวในดูในสดางปางร้างไปไรวสาใจไวเมนสำเร็งก็มันตอนละอ้อทอจะจำก็มันตอนละอัดไอเจ็ดก็มันจำละเอียงเคลียงเคลียดจะปรากฏแต่ใดกาเจตรองนาทลาทลายสำแดงฉลาดตรองนอจวนเวตรายเจ็ดโยมพระวคอกเจ็ดโยมใส่จวนตรายคางยิ้มกอบปฏิคางตาจวนกอบคางอาจ้าข้อคางดงจีกอบคางนรีข้อคางยุวจนกอบคางเนี่ยไม่ปนคลายข้อเนี่ยตาซ่าเลิกกำลังจัดจุลคลวนโจงกุยสดับโลกเปะปะแน่สหายปรัวก็ได้มันปรัวก็ได้จะตัดตรวมไม่ตอละจอบมาเกรนันปรัวก็ได้มันปรัวก็ได้จะได้ทุ่มกทุ่มหมดโดยกระปงกระปรัวเช่นกันดับยุลก็ได้มันยุลก็ได้ทุ่มกทุ่มหมดโดยกระปงกระยุลเช่นกันพอดับบานได้มันบานได้ก็มาแก่เขียกสักเสียวเองจะถึงกุยทุ่มโดยกระปงกระดับบานนะธรรมะเมียนกำลังจะจะปัดจังจะได้ให้เบื่อดับมันบานดับมันยุลหายเธอจะมกจูไอ้จูไอ้คลายทอจูไอ้ตามปกนมาจากสัวจ่อเอาแต่กลายนะขยมกันนาเจ๊ไอ้กลายนามันเจ๊คอมสัวตัวสัวมาเวตลอดตัวเองกลายนาขยมกันนาฉลาดคว้าส้มช่วยบ่มปิ้งประกรุปประทามกลายนาฉลาดเลือดส้มกัดเจ็งกลายนามันเจ๊ตีหรือก็เจ๊ได้แต่สุดไปสุดเปล่าส้มเวตัวเองต่างอ๊อบบาขยมกันนาเมียนจมงอลก็ส้มสัวประกนเชื่องมาจากเวงได้ส้มนิมนต์ชีสาธุเรียกอนุภาสนับสมัยโวหาสันคืออายุเงียตันยมตะกอกตะเคลียรีมกจมองก็ตันยมนอกทางละไปละปั๊มแต่ยามในน้องก็อันยมมองอัดมีบัดมีบัดนะคือตกแค่อนุภาไทยเล่นดันขัดดอสักตีประมาณเลยไอ้สนูได้ขยมกนาสู้นะสู้ตะกะไลแต่อนุภัยเจ็บแต่ตะไลเจ็บอับสู้เด้ให้เจ็บโจงในขนมกรรมวิธีบนสะทันเตี้ยได้ยุ้มปานรู้ปรุงเคลียปรุกกรรมวิธีบนได้เจียบบนกำรอขนมไว้ชนำนังไอ้เมียนแต่มาดองที่สำหรับเจ็บบ่อสักได้จอกฟื้นไอ้บ่อฟื้นติดไข่นั่งรถใดนั่งก็มันอาจนั่งฟื้นบนสะทันในบานโดยในหายเกียรติบงยมกนัชงอเรื่องกระทันนั่งกระดองอนุภัยโดยมาได้ตั้งได้หายพากระทันอนุภัยสมวิสัจจณีโดยกิจพงทเวนังไอหายพากระทันสมมีมนมือได้เมียนเรียนเป็นเปียดเมียนชายามเมียนไอยังปนจังอ้อยอนุภัยเอานิยมมาในเมื่อตาเมียนในอย่างน้าอนุภัยสมอรัตนีบนกระทันคือจีกรรมวิธีบนมวยแดวเกหายสบองสบายไตรจิปโปเครื่องบริคาโยตวีประกินประฟังเด็กกงจำประวัสานวัดนามวยหายบ้านตวารณาเจงวัสาหายเกดังหายสบองสบายไตรจิปโปเตประกินประฟังเด็กกงจำประวัสานวัดนุดังใบโลกกราบกรองจีองกระทันบนนี้หายทาบนกระทันทรงในมนจีบสาธุเจียบอนุภัยให้บนกระทันนังเทียบตาการตั้งอัมปีเปนาเมียนประวัติเรื่องรายอย่างไม่คละอนุภัยทรงวิสัจณีบนกระทันการตั้งปีเกพื่อมกมาละทรงนิมนต์เจียบตรายเลยบ่มันเมียนเกพื่อพื่อมกนังการปนจังดังได้เกพื่อนังตั้งปีเปสมัยนะให้เมียนเรื่องรายอย่างไม่อนุภัยทรงนิมนต์เกิดฝึกตั้งแต่ปีสมัยพุทธกาลมาแล้วกาลปีพระองค์คงประชนนลายมาแล้วมีเรื่องราวพระองค์ประรบหนึ่งภิกขุสามสับรูปทรงนิมนต์ชื่อสาธุให้เจ้าภิกขุสามสับรูปนุ่งกาลเรื่องราวอย่างไม่บานที่พระองค์ตรงประรบจมพัวภิกขุน้องมนุษย์ทรงอรัตนี
កាលពីព្រះអង្គត្រាស់ដឹងឡើងដំបូងព្រះអង្គមានព្រះទ័យផ្សព្វផ្សាយសាសនាឲ្យបានទូលំទូលាយទៅលើពិភពលោកទើបនឹងប្រោសបានភិក្ខុសង្ឃ60អង្គជាកម្លាំងក្នុងការផ្សព្វផ្សាយសាសនាព្រះអង្គក៏ប្រជុំភិក្ខុសង្ឃទាំង60អង្គនោះដោយពាក្យថាចរថៈភិក្ខវេចរិកំបុជនហេតាយៈបុជនសុខាយៈលោកានុកម្មាយៈអដ្ឋាយៈហេតាយៈមេអេកេនៈទ្វេអកមិដ្ឋទេសេថាភិក្ខវេអតិកល្យាណังមជ្ឈីកល្យាណังបរិយោសានកល្យាណังសត្ថังសច្ចញ្ញនទេវលប្រេបណ្ណังបរិសុទ្ធំ5ម្ចរិយังបកាសេថាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយចូលត្រាច់ទៅកម្មចរិតគឺនិគមរាជធានីទីជនបទផ្សេងផ្សេងដើម្បីទៅសំដែងធម៌នាំសពនាំចម្រើនដល់មនុស្សសត្វទូទៅទាំងអស់សត្វទាំងឡាយមានធូលីគរាកៈក្នុងភ្នែកតិចក៏មានសត្វទាំងនោះនឹងវិនិច្ឆ័យបើមិនបានស្ដាប់ធម៌តោះទេអ្នកទាំងឡាយចូលនាំសេចក្តីសុខសេចក្តីចម្រើនដល់មនុស្សនិងទេវតាអ្នកទាំងឡាយកំដើផ្លូវមួយពីរអង្គឲ្យសោះទៅផ្លូវមួយតែមួយអង្គឯងបានហើយដើម្បីសំដែងធម៌នឹងឲ្យបានច្រើនទិសសំដែងឲ្យពីរោះបត់ដើមពីរោះបត់កណ្ដាលពីរោះបត់ចុងប្រកាសនៅព្រហ្មចារ្យធម៌ដល់បរិសុទ្ធដោយអត្តនិងចែងជាអ្នកក្នុងទិសទីនោះនោះចុះអហំបេភិក្ខវេរុវេលាសនានិកមោធម្មទេសនាយតិចំណែកតថាគតក៏ត្រូវចូលក្នុងរុវេលាសនានិគមដើម្បីទៅសំដែងធម៌ដែរភិក្ខុសង្ឃ60អង្គចែកផ្លូវគ្នាទៅសំដែងធម៌ផ្សព្វផ្សាយសាសនាពពុទ្ធក៏បែរប្រភ័ក្រឈ្មោះទៅកាន់រុវេលាសនានិគមស្រាប់តែព្រះអង្គយាងចូលទៅក្នុងព្រៃកបាសឈ្មោះកបាវណ្ណសកាសੰដេកជួបបងប្អូនក្រុមកូនចៅរបស់បច្ចៅកោសលមានគ្នា30នាក់នាំស្រីក្មេងៗទៅលេងព្រៃអាឡ័យទៅសប្បាយដេញចាប់បិទពួនលេងគ្នាចុះឡើងចុះឡើងស្រីក្មេងម្នាក់នោះខលលួចយកមាសពេជ្រសំភារៈសម្លៀកបំពាក់អលង្ការរត់បាត់បាំងបាំងនឹងដើមកបាស់គេដេញលេងទាន់បាត់អ្នករត់ដេញចាប់នាងនឹងចាប់រមមិនឃើញរត់ចុះរត់ឡើងមកប្រទេសព្រះព្រះអង្គកំពុងយាងកាត់តាមផ្លូវនឹងក៏សួរប្រពន្ធថាបបិទ្ធព្រះអង្គនៅចម្រើនមានឃើញអ្នកចៅរត់មកតាមនឹងទេប្រពន្ធថាអ្នកទាំងអស់គ្នាកំពុងរកចៅឬរកខ្លួនឯងទីខ្លួនវាអត់មានបាត់វាបាត់តែចៅតាព្រះអង្គមានឃើញស្រីម្នាក់លួចមាសពេជ្រគេរត់មកតាមនឹងទេប្រពន្ធថាអ្នកទាំងអស់គ្នាកំពុងទៅរកស្រីនោះឬរកខ្លួនឯងហាខ្លួនឯងមានបាត់អីវាបាត់តែស្រីនោះតាវាកាជាចងល់ចោះចងល់ឡើងលែងដេញចោលទៅសួរព្រះរមងមិនបានជាព្រះអង្គសំដែងចាព្រះអង្គសំដែងឲ្យយល់ពីខ្លួនដែលរស់នៅមិនបានប្រមាណឆ្នាំទៀតទេមកទៅនឹងស្លាប់ហើយមានទ្រព្យមានសម្បត្តិលៀបយុះប៉ុណ្ណាក៏ដោយបើមិនបានធ្វើសេចក្តីល្អទេស្លាប់ទៅវិញទៅទេអ្នកទាំងនោះស្ដាប់ធម៌ជ្រះថ្លាសង្វេគពេកនឹកឃើញតើកើតជាមនុស្សហើយបើមិនបានធ្វើសេចក្តីល្អស្លាប់ព្រោះទៅវិញមិនដឹងប្រមាណលានឆ្នាំទៀតបានមកកើតម្ដងទៀតលោះហើយសង្វេគខ្លាំងសុំព្រះអង្គបួសទាំង30អង្គនោះទៅបួសរួចហើយថ្វាយបង្គំលាព្រះអង្គសមាទានទៅដងទៅគង់សមណធម៌នៅក្នុងព្រៃបាថយៈដែនបាវ៉ាឯនោះនៅមិនចេះឆាប់4ដល់10ឆ្នាំដល់ឆ្នាំទី14ហើយក៏នាំគ្នានឹករលឹកដល់ប្រពន្ធថាតោះទៅរត់ថ្វាយអង្គមព្រះម្ដងយើងធ្វើដំណើររលះរលាំងតាមផ្លូវហូហែមកវាអត់ទាន់មានឡានអីដូចឥឡូវអីអ្នកខ្លះក៏មុនបុនមុនទេសនាមុនឆាន់ចុះឡើងចុះឡើងមកវត្តចេតពុនសាវថៃនេះមិនដល់ទេញោមញាតទៅឥណ្ឌាដឹងស្រាប់ហើយគ្រាន់តែជិះអាត្មាទៅញោមបាសិកាមួរវួចគាត់អ្នកចេញបច្ច័យជូនអាត្មាទៅឥណ្ឌាទៅលង្កាចេញតាំងពីម៉ោង4ចិត្តភ្លឺនឹងមកពីដំណប់យកបានដល់មកកន្លែងមកកន្លែងនឹងឡានលឿនអស់យ៉ាងផងជួយតម្រាំដើរញោមហើយនឹងស្មានណាភិក្ខុសង្ឃមកអត់តន់ចាំភាសាដល់ថ្ងៃចាំភាសាចាំភាសាកដាលផ្លូវក្បែរក្រុងសាកេតក្រុងសាកេតនឹងពីដើមដីវាលទេ
បច្ច័យប្រធានតិកោសោទៅសុំសេដ្ឋីពរិយជាគ្រឹះឲ្យយកមកនេះជួយសាសនាបានឪពុកវិសាខានឹងធ្វើដំណើរដើរមកឃើញដីនឹងវាលបោះទីតាំងបង្កើតទីក្រុងថ្មីមួយនៅទីនោះហៅថាទីក្រុងសាកេតជាប់ទៅលលូវនឹងជនជាតិឥណ្ឌាគេជឿថាកន្លែងនោះកំណើតហនុមានទៀតហើយដាក់ទីតាំងចាំវសានៅទីនោះទៅកដាលព្រៃនឹងទៅចេញវសាទ្រាំទៅ3ខែចេញវសាផុតនាំគ្នាទៅទៀតហ៎ហើយអត្ថបរិខាមមានប្រមាណស្ពាយទៅប៉ុណ្ណឹងសពីងសពងដូចក្តោងសពៅអញ្ចឹងមានអត្ថបរិខាតាំងពីតម្រងទឹកកំពុងមជុលបាតសង្កដីប្រដាប់ប្រដាលោកមានប្រមាណមួយអង្គមកខ្លួនមួយអង្គមកខ្លួនដូចលោកទូដងបុរាណអញ្ចឹងណាញោមទៅតែមកខ្លួនហ្នឹងអស់អត់មានទេវ័នអីទៀតទេតែមកប៉ុណ្ណឹងមេឃក៏វាមិនតន់ដាច់ទឹកភ្លៀងប្រពីងប្រពាំងអាលឹមប្រពេចប្របាច់ខុកលបបលៈបលោតស៊ូទៅដល់ព្រះថ្វាយគុំព្រះអង្គព្រះអង្គក៏សួរសពទុកតាមបែបពុទ្ធពវេនីអ្នកទាំងនោះក៏បានទូលព្រះអង្គប្រាប់ពីដំណើរវែងឆ្ងាយក្នុងផ្លូវមកហ្នឹងព្រះអង្គផ្ទុយទៅសង្សារវត្តឯនោះផ្លែតយើងប៉ុណ្ណឹងថាវែងប៉ុណ្ណឹងដំណើរវាលវត្តទៅសង្សារធ្វើឲ្យយើងកើតចាស់ឈឺស្លាប់កើតចាស់ឈឺស្លាប់ម្ដងអ្នកមានម្ដងអ្នកក្រម្ដងអ្នកល្ងង់ម្ដងអ្នកចេះម្ដងឡើងឋានៈម្ដងធ្លាក់ឋានៈម្ដងទេវតាម្ដងប្រែតម្ដងព្រំម្ដងនរៈវិលទៅវិលមកមិនដឹងពីខាងដើមត្រឹមណាទេម្ដងមនុស្សម្ដងដេរិឆានម្ដងនរៈម្ដងប្រែតវិលទៅវិលមកនឹងយើងនឹងរហូតដល់មនុស្សជុំវិញខ្លួននឹងណាក៏ធ្លាប់ធ្វើម្ដាយយើងដែរណាក៏ធ្លាប់ធ្វើឪពុកយើងដែរប្រពុតថាអ្នកទាំងឡាយរកមើលអ្នកណាដែលថាមិនធ្លាប់ធ្វើម្ដាយធ្វើបងធ្វើប្អូនយើងរកមិនងាយមានទេអញ្ចឹងមានន័យថាអ្នកជុំវិញខ្លួនយើងសុទ្ធតែធ្លាប់ធ្វើម៉ែយើងធ្វើឲ្យយើងកាលពីជាតិមុនមុនអូអញ្ចឹងសង្សារវត្តវាវែងជាងផ្លូវនឹងទៀតភិក្ខុសង្ឃស្ដាប់ធម៌សង្វេជ្រះថ្លាសម្រាប់អរហន្តទាំងអស់អង្គថ្វាយអង្គមលាព្រះអង្គទៅវិញខុសកាត់មេទៅរំងអោប្រពុតពិចារណាបើសិនជាតថាគតអនុញ្ញាតកថានរួចត្រាច់ភិក្ខុសង្ឃបានអានិសង្ឃកថាមិនបាច់ស្គីស្ពីងស្ពួងមកទេមកតែជាពោមួយស្បងមួយស្រាលខ្លួនហើយលោកបានអានិសង្ឃរួចចាអាបត្តិតូចតាជាច្រើនទៀតព្រះអង្គក៏រំពឹងមើលឃើញថាប្រពុតពីបុរាណក៏ត្រង់អនុញ្ញាតកថាដែរបានព្រះអង្គប្រជុំភិក្ខុសង្ឃអនុញ្ញាតកថាត្រឹមហ្នឹងអនុជានាមិភិក្ខវេវាសង្ឃវុដ្ឋានังភិក្ខុនังកថានังអធរេតំអតិតកថានានังវោបញ្ញកបេសន្តិអនាមនចារោអសមាទិនចារោកណៈភោជនังយេវតតចៃវរังយោចតតចៃវរុបាទោសោនេសង្ឃវិសតិមនីលភិក្ខុទាំងឡាយតថាគតអនុញ្ញាតឲ្យភិក្ខុទាំងឡាយដែលបានចាំបសាបវារណារួចស្រេចហើយអាចទទួលក្រាលក្រមកថាបានហើយនឹងទទួលបានអានិសង្ឃទាំង5យ៉ាងកើតកថាត្រឹមពេលនឹងព្រះអង្គបានត្រាស់14ឆ្នាំសូមនិមន្តជ្រាបសាធុអនុផែដងឯប្រវត្តិកើតឡើងកថាក្នុងពុទ្ធសាសនាដោយអនុផែបានលើកឡើងដោយសាផតវៈយៈភិក្ខុទាំង30អង្គនឹងឯងជាបងប្អូនបង្កើតមេដាទីតីពីគ្នាប៉ុន្តែបីតាទៅមួយអនុផែបំផ្សេងផ្សេងព្រះសម្មាសម្ពុទ្ធមានពុទ្ធបរិស័ទមកសុំអនុញ្ញាតអំពីព្រះអង្គប៉ុន្តែពេលកថានេះអត់មានពុទ្ធបរិស័ទណាមកសុំដើម្បីឲ្យព្រះអង្គអនុញ្ញាតស្រាប់តែព្រះអង្គអនុញ្ញាតខ្លួនឯងចុះហេតុអ្វីបានជាព្រះអង្គទ្រង់អនុញ្ញាតនៅបំកថានេះតើព្រះអង្គមានពុទ្ធបំណងយ៉ាងម៉េចដែរអនុផែជួយអធិប្បាយបកស្រាយមកមើលសូមនិមន្តអត្រង់នឹងហើយគេហៅថាវិសេសប្រគុណម្ចាស់បើចង់ដឹងច្បាស់និមន្តទៅសួរព្រះខ្លួនព្រះអង្គហេតុអីបានព្រះអង្គអនុញ្ញាតព្រោះខ្ញុំកណ្ណាមិនមែនព្រះអង្គទេឆ្លើយក៏មិនដូចព្រះអង្គដែរសូមនិមន្តហើយទៅសួរព្រះយ៉ាងម៉េចទៅញោមហើយបរិណពានទៅ2561ឆ្នាំជាងពាក់កដាលសាសនាទៅហើយឥឡូវទោះបីជាអនុថែមិនដឹងអំពីពុទ្ធបំណងរបស់ព្រះអង្គក៏ដោយក៏ប៉ុន្តែបានសិក្សាតាមពុទ្ធដីកាអាចសម្ដែងចែកញាតញោមពុទ្ធបរិស័ទដឹងខ្លះខ្លះអនុថែជួយសម្ដែងតិចទៅមើលសូមនិមន្តប្រគុណជាអង្គម្ចាស់ត្រង់នេះគេថាកថាជាទានវិសេសជាទានផ្លែកអាផ្លែកត្រង់ណាយើងទុកសិនប៉ុន្តែត្រង់ថាវិសេសវិសេសត្រង់ទៅណាទានដតីមានគេទៅសុំអនុញ្ញាតពីព្រះពុទ្ធដើម្បីធ្វើប៉ុន្តែកថានេះអត់ទាន់មានណាសុំសោះព្រះអង្គទ្រង់អនុញ្ញាតឯងតើព្រះអង្គទ្រង់មានបំណងបែបណា
យើងមិនអាចស្វែងយល់ពីពុទ្ធវិស័យនោះទេប៉ុន្តែអ្វីដែលសិក្សាឃើញប្រមាណឆ្លោយប៉ុណ្ណឹងយករួចខ្លួនទី1ព្រះអង្គទ្រង់អនុគ្រោះដល់ព្រះភិក្ខុសង្ឃឲ្យលោកបានអានិសង្សលៀបជាការលើកទឹកចិត្តរង្វាន់ដល់លោកខំគោរពបប្រតិបត្តិចាំវសាសាមគ្គីគ្នាកុំឲ្យដាច់វសាលើកទឹកចិត្តលោកទី2ជាកម្លាំងចិត្តធ្វើឲ្យភិក្ខុសង្ឃនឹងឯងរៀនព្រះវិន័យនិងគោរពបប្រតិបត្តិតាមវិន័យត្រង់នេះអនុគ្រោះដល់ព្រះវិន័យ1អនុគ្រោះដល់ភិក្ខុសង្ឃ2អនុគ្រោះដល់ព្រះវិន័យបើសិនជាមានកថានេះភិក្ខុសង្ឃត្រូវតែរៀនវិន័យបើមិនរៀនវិន័យមិនអាចធ្វើកថាកើតអញ្ចឹងធ្វើឲ្យវិន័យនៅតែគេរៀនរៀនហើយយកមកបប្រតិបត្តិបើមិនបប្រតិបត្តិអត់បានកថានេះបើអញ្ចឹងត្រូវតែបប្រតិបត្តិណាអាហ្នឹងវាជាមធ្យោបាយមួយដែរហើយអនុគ្រោះដល់ពុទ្ធសាសនាបានសមាធិផ្សេងផ្សេងកើតឡើងសម្រាប់ព្រះពុទ្ធសាសនាដោយសារកថានទាននេះគេសម្គាល់ឃើញថាជាសាសនាព្រះពុទ្ធដោយសារកថាពីព្រោះពីប្រទេសជាច្រើននៅលើពិភពលោកនេះប្រទេសណាអត់មានព្រះពុទ្ធសាសនាទេគឺអត់មានកថានេះប្រទេសណាដែលមានព្រះពុទ្ធសាសនាហើយអត់មានភិក្ខុសង្ឃក៏អត់មានកថាណាឋានសួគ៌ក៏អត់មានកថាឋានព្រំក៏អត់មានកថាមានតែស្រុកណាមានព្រះពុទ្ធសាសនាហើយមានភិក្ខុបានមានកថាបើដូច្នេះហើយជួយអនុគ្រោះដល់ពុទ្ធសាសនាមួយឯមួយទៀតអនុគ្រោះដល់ពុទ្ធបរិស័ទពុទ្ធបរិស័ទដែលអ្នកធ្វើបុណ្យកឋិនណាញោមឈ្មោះថាក្តោបគ្រប់បុណ្យទាំងអស់តែក្តោបគ្រប់បុណ្យណាមិនក្តោបដូចស្បៃក្តោបអញ្ចឹងណាញោមក្តោបអញ្ចឹងក្តោបបុណ្យអីខ្លះកូនចៅខ្លះទិញស្បង់ស្បៃត្រៃជាពរជូនម៉ែជូនឪអានឹងគេហៅកតញ្ញូកូនខ្លះមានម៉ូតូសក្ណូឡង់វីតាសាវ៉ាស៊ុយស៊ីគីកាមរីលិចស៊ីយានជំនិះអាឡង់គ្រីស្ទ័រអីទៅដឹកយាយដឹកតាដឹកមេដាបីដាមកបុណ្យកឋិនដឹកទៅស្ដាប់ធម៌ដឹកគាត់ហែកឋិននឹងបានបុណ្យកតញ្ញូនៅក្នុងនឹងមួយដែរក្តោបបានកតញ្ញូមួយហ่ะនិមន្តព្រះសង្ឃមកចម្រើនព្រះបរិត្តព្រមទាំងឲ្យមេដាបីដាទទួលត្រៃសរណគុណនឹងស្ដាប់ព្រះបរិត្តអានឹងចម្រើនបច្ចុប្បន្នជូនគាត់មួយបុណ្យចម្រើនបច្ចុប្បន្នក៏នៅនឹងដែរគ្រឿងស្បង់ស្បៃត្រៃជាពរនេះជាចៃវរៈបច្ច័យអូយគឺគ្រឿងបាយទឹកនំចំណីត្រីសាច់ដែលយើងដាំស្លោបបោពវិឲ្យគេហូបចុកនេះគឺបណ្ឌបាតបច្ច័យប្រាក់អមត្រៃយកទៅកសាងឬក៏បរិខាកពេលភ្នោយពួយមុងអីនោះអានឹងជាសេនាសនៈបច្ច័យគ្រឿងភេសជ្ជៈដែលដាក់ជូនប្រគេនប្រសងឆាន់ឲ្យសពយ៉ាងនោះជាគលានភេសជ្ជៈបច្ច័យបើដូច្នេះឃើញថាមានបុណ្យបច្ច័យ4មួយទៀតនៅក្នុងកថានឹងដែរមានបច្ច័យ4ទៀតណាគេធ្វើបុណ្យផ្កាមហាសាមគ្គីបុណ្យសាធារណៈទានប្រមែប្រមូលបច្ច័យយកទៅកសាងនេះកសាងនោះគេហៅថាបុណ្យផ្កាសាមគ្គីបុណ្យអីទៅប៉ុន្តែក្នុងកថានេះប្រមូលបច្ច័យយកទៅកសាងខ្លាំងជាងបុណ្យផ្កាទៀតអញ្ចឹងគឺគ្រប់ដណ្ដប់លើបុណ្យផ្កាក្នុងបានទៀតនោះដល់តវេកថានចប់សពគ្រប់អាចារ្យសូត្រយ៉ាងកញ្ញីមនីយាទេវតាទេវាកន្ធវានិវេតយងសូមជូនមគ្គផលអីលេចកើតឧទ្ទិសកុសលដល់មេត្តាបិតាគេហៅថាបុណ្យតក្កិណានុពទានមួយទៀតនៅក្នុងនឹងយើងមើលថានេះបើដូច្នេះពុទ្ធបរិស័ទធ្វើបុណ្យកឋិននេះក៏បានសម្រាប់បុណ្យដតីទៀតយ៉ាងច្រើនបានគេថាណានាធ្វើកឋិននៅនឹងឆ្លាតជាទានពិសេសជាងគេអញ្ចឹងឯងខ្ញុំកណាឆ្លើយប៉ណ្ណេះស្លេះប៉ុណ្ណឹងមិនដឹងជាត្រូវមិនដឹងជាខុសបើត្រូវយកចុះបើខុសលុបចេញឆ្លើយឡើងវិញស្រេចលើអ្នកសួរសូមនិមន្តកថានេះពិសេសអញ្ចឹងបានជាប្រពុតព្រះអង្គទ្រង់អនុញ្ញាតឲ្យមានដោយសារគឺឃើញគុណប្រយោជន៍របស់បុណ្យកថានឹងមានតម្លៃអញ្ចឹងព្រះអង្គអនុញ្ញាតតែម្ដងទៅមិនបាច់ចាំញាតញោមណាទៅសុំព្រះអង្គទេហើយអនុផែតើកថានឹងពិបាកធ្វើឬក៏ស្រួលធ្វើអនុផែសូមបកស្រាយកថានេះពិបាកធ្វើក៏មានស្រួលធ្វើក៏មានសំជ្រាបហើយចុះពិបាកធ្វើនឹងពិបាកយ៉ាងម៉េចហើយស្រួលធ្វើនឹងស្រួលយ៉ាងម៉េចទៅអនុផែជួយបកស្រាយមកមើលសូមនិមន្តមានលុយច្រើនស្រួលធ្វើអត់មានលុយពិបាកមានសទ្ធាច្រើនស្រួលធ្វើអត់មានសទ្ធាក៏ពិបាកដែរសូមនិមន្តជ្រាបយ៉ាជ្រាបបន្តិចសិនទៅចុះឥឡូវចាំឲ្យអនុផែសំដែងប្រាប់បន្ថែមទៀតម៉េចបានថាស្រួលម៉េចបានថារំបាកមើលចង់ឲ្យអធិប្បាយស្រាយសេចក្តីវែកញែកឲ្យខ្ញុំកណានឹងនិយាយតាឲ្យបានច្បាស់ស្រឡះក្នុងចិត្តផងទៅមើលអនុផែសូមនិមន្តវាអត់ប្របាកអីយល់តែភឿមកច្រើនយើងអត់មានទិញទឹកបរិសុទ្ធអត់មានដាំស្លោបបោពវិឲ្យគេហូបមិនប្របាក
អត់មានលុយជួលរោងដល់ល្មេចធ្លាក់ភ្លៀងមកប្រៅមិនទៅទឹកគេមិនសប្បាយដល់លហែទៅស្អែកយាយៗចង់ទៅជាមួយដែរអត់អីឲ្យគេជិះអីឧបមានៅឆ្ងាយអញ្ចឹងណាមិនប្រាកដអាហ្នឹងគេថាអត់លុយប្រាកដសោះប្រាកដគ្រប់ហើយបើមានលុយហៅដាក់ហៅដាក់ហើយដាក់ឡានក៏បានដាក់ប្រមាណតុកក៏បានទៅនៅវាស្រួលអញ្ចឹងមានអីប្រាកដគេគិតឃើញអញ្ចឹងអាហ្នឹងបើយើងនិយាយថាបើមានលុយស្រួលធ្វើហើយបើសិនជាមានលុយហើយអត់មានសធាប្រាកដដែរបេះមិនចង់ដាច់100%ហ្នឹងហើយបើដូច្នេះតើមានសធាទៀតបានវារឹកទៅស្រួលហើយបើសិនជាមានសធាហើយអត់លុយអាហ្នឹងក៏ស្រួលធ្វើដែរទៅចូលគេកាទៀតត្រៃលៀងត្រៃជំនៀងឬសា11ទៅចូលគេមុខភៈតាប្រព្រឹត្តញញឹមប្រប្រៃគ្មានជាពៈវៈវិនអីទេអាហ្នឹងក៏ស្រួលធ្វើដែរអញ្ចឹងប៉ណ្ណឹងឯងស្រួលហើយប្របាក់ខ្ញុំនិមន្តស្រួលនេះស្រួលមែនតែញោមអនុផែបោកមកស្រួលប៉ុន្តែគេថាកថាហ្នឹងពិបាកធ្វើនៅអនុផែបើថាធ្វើមិនត្រូវទេមិនឡើងទេដល់អញ្ចឹងដល់អនុផែអធិប្បាយបោកស្រាយព្រោះស្រួលមានអីពិបាកផងចុះអាចំណុចពិបាកខ្លាំងជាងគេហ្នឹងយើងធ្វើយ៉ាងម៉េចទៀតអនុផែសូមជួយតិចទៀតទៅមើលសូមនេះមកមេក្រូខាងហ្នឹងលើតែគ្រាប់មើលទៅគីងគក់ហៅទឹកភ្លៀងហើយវាថតជាប់ទៅមិនដឹងដូចកលែងអីទេហ្នឹងស្រួលគេមិនមែនថាលោកប្រសងទេគេថាយៈទេហ្នឹងគឺត្រອບចឹងប្រគន់ម្ចាស់ចង់សួររឿងពិបាកហើយស្រួលឬក៏សួរពីរឿងខុសតែត្រូវរឿងពិបាកហើយនឹងរឿងស្រួលខ្ញុំកណាបកស្រាយរួចហើយហើយនៅឆ្ងល់អីទៀតឥឡូវសួរឲ្យច្បាស់មើលចង់សួរពីរឿងស្រួលធ្វើឬពិបាកធ្វើឬក៏សួរចង់សួរពីរឿងធ្វើខុសឬធ្វើត្រូវសូមរតនាសួរម្ដងទៀតអឡូអេមីក្រូនេះជាច្បាស់ហើយតើមិនថាលឺដូចកែកចង់ដឹងអំពីអារឿងស្រួលសំណប់អីហ្នឹងដឹងហើយប៉ុន្តែចង់ដឹងខុសឬត្រូវគេថាធ្វើមិនត្រូវម្លែងទេបើធ្វើខុសបានឡើងអះមែនទេច្រឡំធ្វើខុសឡើងធ្វើត្រូវបានឡើងធ្វើខុសមិនឡើងហើយចឹងចង់ដឹងថាធ្វើមិនខុសធ្វើមិនត្រូវអនុផែសូមបកស្រាយគិនណាសួរចំគោដៅចឹងទៅអាណិតគ្នាអ្នកឆ្លើយកុំធ្វើបាបគ្នាទេសួរទៅទៅវែងដានគ្នាអ្នកឆ្លើយឡើងវិញអស់ហ្នឹងប្រគុណម្ចាស់ធ្វើខុសគឺវាមិនត្រូវនឹងឯងហើយបើធ្វើត្រូវគឺវាខុសហើយបើអញ្ចឹងធ្វើអាមិនខុសធ្វើអាមិនត្រូវធ្វើកុំឲ្យខុសទៅត្រូវហើយហើយធ្វើឲ្យត្រឹមត្រូវទៅវាអត់ខុសទេសូមជ្រាបហើយយ៉ាងម៉េចជ្រាបបើបានតែប៉ុណ្្នឹងចង់ដឹងម៉េចទៅខុសហើយម៉េចទៅត្រូវធ្វើអាមិនខុសនឹងធ្វើយ៉ាងម៉េចអនុផែជួយអធិប្បាយបកស្រាយមកមើលសូមនិមន្តអាខុសនឹងវាមិនឡើងជាកថាណាអាត្រូវនឹងឡើងញោមញាតអាត្មាមិនចង់សំដែងត្រង់ហ្នឹងឯងព្រោះសំដែងទៅគេអត់សូវព្រោះព្រោះសំដែងទៅឃើញតែដូចជាឯងនឹងទៅគាត់ពជាថាឲ្យគេព្រោះធ្លាប់ថាប្រាប់មានប្រសងមានអាចារ្យធ្លាប់ប្រាប់ម្ចាស់បុណ្យខ្លះគេស្ដីឲ្យអាចារ្យស្ដីឲ្យប្រសងវិញដែរអញ្ចឹងហើយមិនសូវហ៊ានថាគេច្រើនតែលើកពីអានិសង្ឃយកមកសំដែងកសាលគេចូលចិត្តជាងរឿងវាអញ្ចេះប្រគន់ឲ្យកថានេះសូមបញ្ជាក់ថាតែរឿងខុសរឿងត្រូវណាញោមព្រះសង្ឃអត់មានពាក់ព័ន្ធរឿងមកដាល់សុំកថាគេឲ្យហែចូលវត្តខ្លួនឯងគឺអត់មានទេបានណាបើដើរសុំកឋិនគេហែទៅវត្តផ្សេងបានហើយបើហែចូលវត្តខ្លួនឯងក្រែងតែខ្លួនឯងនឹងកុំបៀតបៀនជាមួយកឋិនកុំមកទទួលកុំមកក្រាលក្រងកុំមកយកអានិសង្ឃអីនោះហើយបើសិនជាខ្លួនឯងនឹងដើរប្រមូលកោះពីគេសុំគេបិណ្ឌបាតគេឲ្យគេហែកឋិនមកខ្លួនឯងអ្នកក្រាលក្រងកឋិននឹងអត់ឡើងទេអានឹងឯងដែលហៅថាខុសទៅខូចគេនិយាយរហូតដល់បរិកម្មនិមិត្តបរិកម្មនិពតណែដល់គេហៅថាធ្វើបរិនិមិត្តបរិកថាប្រគន់ជាអង្គម្ចាស់អបរិកថានឹងធ្វើអញ្ចេះនិយាយធ្វើដូចតែដឹងឲ្យញោមហ្នឹងហើយកថាមកវត្តហ្នឹងឯងអាត្មាត្រូវក្រាលក្រងអាត្មានិយាយទប់ស្កាត់ឯហើយបរិកថាអាត្មាថាមកសម្លាញ់ដល់អាផាតាមពេលទុនអាហ្នឹងដាក់ទៅត្រជាក់ខ្លួនស្រឹបអាហ្នឹងសម្លាញ់អាផាតាមនោះម្ចាស់កថានឮទៅអញ្ចឹងបើអញ្ចឹងអញទិញថាបាបកថានឹងដល់យកមកចងក្រៅអត់ឡើងដែរអានឹងគេហៅថាបរិកថានិមិត្តកថាដឹងថាញោមម្ចាស់បុននឹងប្រំហែកថានមកហើយធ្វើគាត់នឹងមុខអញ្ចឹងទៅធ្វើឃើញជពលោកស្អាតអញ្ចឹងទៅធ្វើកម្មកិរិយាមិននិយាយបើធ្វើឲ្យគេដឹងថាឯងស្រឡាញ់អានឹងហ្នឹងស្អាតអានេះស្អាតឧបមាអញ្ចឹង
Thế đó chẳng tới nhôm nhịp quạt mơ vô là ố luôn phải là nhà nâng. Anh tới nhà nâng nhờ mà anh nó có khâu thế nè. Đó mà lắng nó nhôm. Anh đi dường dây bị ca tẹo tôm và đồ chứ nè. Và xóm ạc mình sức tới đàm tiêu như xóm kịch vừa thân hai cả là cổ rôn ai. Thì bắn nó bị xóm bị vọt nâng tới vọt nó có ba hạt như vậy. Nâng mùi. Mùi tiết rương nẹ châu là cả thân. À kê bà bùa là châu là hơi nâng chỉ đẹp là châu là cổ rôn ai. Mùi nạ bàn bồn cho làm chiếc. À chỉ đẹp là cổ rôn ai bàn bồn cho làm chiếc. À tới bồn kê prap hay à kê ọt prap phong tới châu là à kê ọt prap tới châu bàn bồn cho làm chiếc. Thưa tầm nào tam lâu tức bà tiết bọn khám áo mùi chân tới dưỡng chụp làm chụp mô tô được các bạn nó khớn chôn bọn nó bán bọn chân chân là cái pháp tiết. Cái hai tờ sau mà nó xa xa hạ cả tạ nhiên là xăm bà dưỡng tắc ạ sang khá rì cạ chứ đẹp là khá nạc này luôn anh ớt nà nà đặc nóm bán bọn bình nè. Bán bọn chân ấy chân hai cái thân nè. Nhôm nhịp phút thơ bò ra sát bà kê mình xông dương tê. Bà kê mình mà phổ bố tê dương trẻ thà chồng tê khôn anh. Đó mong bàn bòn khlăng chiên à kê hai cái ô kê tiên tiết ná. Mên thà kê hai ô kê nâng mên ọt bòn nếp bàn đá. Bàn nếp bật thiếp chì mùi à trẻ thà phó chênh kê khôn anh. À nó khlăng chiên nghe chè. Nâng mùi. Mùi tiết tê là hai cái thân rơ tới lẹ cả nạ khó. Rưu trớ nhôm xa bóng xa bay trái chì phố cặp đạch đê trăm trời hai. Bạn đã hai do tư về bà kênh vì khâu xong nâng về hỏi công bà kênh. Về hỏi đặt nông dùm nông xong nâng rứt có đặt nông dùm nông xong hỏi về tới hỏi công bà kênh. Mình chẳng ấy dây khóa. Bà cha bà bà xong bà tư hít mình ôi bà kênh lắm ấy. Không hai không tui mà bị chừng ai trong đặt có đặt nông bà kênh. Đã bây bàn bông chả trong bà kênh tỏa đây bàn bông chả. Đại sao còn vô thạc bàn bà kênh tỏa đây bàn áo bàn cổ rút bàn sửa phía tới bàn bông chả. Phần tác bớt bọn đồ tinh chọc mẹn. Tại cả thân ọt tê. Tì bố cả thân chỉ xong cả tiên. Bởi thơ ở trắng thua chỉ xong cả tiên. Bởi thơ chỉ ba đẹp bọc bà lý cả tiên ọt tờ tê. Xong cả tiên cứ chỉ tiên xâm rạp xong. Mình chùm phù hòn na bán chỉ cái đạc tốc. Nơi cả đá chùm đồn xong ọt bà kênh ọng na tê. Nên cả xong cả tiên. Hỏi tự dưng lực bà kênh tới ọng này tới lục ta này tới lục ta. Nó vui thị lẹ. Chỉ xong cả tiên mau chỉ ba đẹp bọc bà lý cả tiên. Vui thị lẹ bọn là nâng cả thân này và bà thường chẳng đai bà con chá. Bà dương dối với ọt bà bà thì lược từ đạc bọc. Thấy giấy bà thác bọc trong bà kếm nằm bây giờ bàn bọn cho đám tạm bất bà kếm nước bàn bọn tình. Mình bị thật lẹ bọn bị xong nó bọc côn vinh như chè. Bán cái khó là riêng cực thân nâng môi bà nó bởi chỉnh hăn bởi ếp xanh bì cực thân nhôm bà kếm cho họ đây thế. Thấy bên về bà kếm đạc đá chùm nôm xong chăng hơi. Bà xong lúc mình bạch từ tua lấy đôi tòa đầy ấy thế. Hay còn mình bạch từ tua lấy đôi mọt phrêch từ hân ơn con thật xa thụ xa ấy thế. Nơi thật nghiêm thế từ tua đầy chặt nghiêm chân thân. Tâm là hay. Bà nó bởi xanh dịp bà xong lúc tha xa thụ tha tha tớ xa rành lúc. Nâng tha mạch đá nâng bù lúc này tha nhìn tới ấy thế. Hay bà xanh chỉ bà năng chọp hơi xong cả xa tìm miệng đi chọp hơi. Dương chanh thực tiết của tớ tớ. Bà dương mình chọn thực tiết thế dương là lộp mướn. À nâng bà giặt chặt bà tỏ thiên. Tì mối còn một côi ở chỗ hạp tập bạc chỉ mối lô. Chà nhờ chừng ai tới bởi dừng dây ở lương tên tới thập phì mẹt phì lô cơ. Ở chừng ai chẳng là món môi xong say. Lột thua ấy thua tập niên lô có dừng công tập có bài. Thừa bao sót dừng mình hiên châu và hiên đấy. Và đó là cái thánh dừng châu. Tại phải châu châu chứ không ai tập đời có bài chỗ hạp tập bạc. Hãy bởi lột sâu tơ sâu na tộc mê phì hành tê mê cro. Mình tơ lưu nhạc căn mê cro mà bạch đá tôi sẽ rê đấy. Tập nè thọt chẳng đem bạch trăm ly camera nâng tới chlọc kiên kiên lộp nâng thế. Tại vì dương người có hoa bị cho hạt tập bạc lộp. Thì lúc rùa cha khá lắc và phía xa tập tay chân. Sau chót vẹt đòi tập sống. Ê nè chư bọt chương tối cũng cầu hông cầu khối khổ nông lộp nóng cho hạt tập bạc đà. Anh nâng bởi dương nâu. Bởi dạc hơi môi tiết bởi thân chỉ cho hạt tập bạc chân lộp. Vì ta là bắt bọc bọc bình ở bởi hiên nâng. Môi tiết bởi thân chỉ dương nâu mơ khớn sạp tập lộp tập kra trái kê. Thấy anh coi chỉ mơ lộp kra trái anh ấy. Mình kra là anh không hài máu bây giờ là từ kra trái anh nhé. Sắp từ khôn lúc kra trái kê ư lúc ở kra trái anh phóng từ kra trái kê. Ôn nơi trái anh nhà đại lắm. Mới chẳng bôn đây nè thấy bôn nơi trái anh nhà đại em toàn đạch phóng toàn về đạc phá xong phóng. Bởi dừng về đạch chìa phá xong chụp chìa ra bó dương trăm ná bán bán bôn trăm năng. Hay bôn nơi trái anh nhà lao y tế em toàn đạch chìa ra bó anh tê. Đôi chân này hơi bây giờ chất ạc lại nâng môi đai. Rồi rồi vậy khá ta. Lúc mới ta khuyên đang ảnh trái thôn mà ảnh trái tối. Thế ảnh bị chọc ảnh trái thôn mà. Ảnh nó trái củ sốt. Ở mấy cái tờ rơ ảnh trái củ sốt nó vinh. Chẳng bởi thân dây dương này. Cô mơ và giặt chặt tình năng môi ta. Ất mên trái kê trái dương. Thế dây dương về đặt xong xong mai. Cái này chọc xong rồi. Tây chỉ là bỏ xong ở hai.
ហើយបើទៅជារបស់សង្ឃលោកក្រៅក្រុមមួយណាក៏ក្រៅចុះដឹងតែកើតឡើងអង្គកថាអានិសង្ឃកថាដល់យើងគ្រប់គ្នាទេណាញោមណាអាហ្នឹងបានខ្ញុំកណាថាកន្លែងនឹងកន្លែងពិបាកហើយមិនសូវចង់សំដែងទេវាមិនសូវព្រោះប៉ុន្តែសំដែងប៉ុណ្ណេះស្លេះប៉ុណ្ណឹងមិនដឹងពេញបតីឬអត់ដូចសំឡោស្លោរួចហើយនិមន្តភ្លួចុះបើឆ្ងាញ់ក៏ឆាន់ទៅបើមិនឆ្ងាញ់ស្លោខ្លួនព្រះអង្គចុះសូមនិមន្តកលោសេអនុផែឆ្លាតណាស់ឆ្ងាញ់ហើយប៉ុណ្ណឹងញោមឆ្ងាញ់ទេអាត្មាដែរឬក៏អត់ទេប៉ុន្តែឆ្ងាញ់ហើយនោះញោមថាឆ្ងាញ់ដែរហើយចឹងមានន័យថាឧបនិស្ស័យមានដល់ហើយបានស្ដាប់ទៅឆ្ងាញ់ណាបើសិនអត់ឧបនិស្ស័យក្នុងពធហ្នឹងមិនសូវជាឆ្ងាញ់ប៉ុន្មានព្រោះមជូរពលិកមជូរទឹកខ្លួនថែមហើយអលិកថាហ្នឹងពិសេសវិសាល្អប្របីហើយបើយើងធ្វើត្រឹមត្រូវដោយអនុថែបានលើកឡើងមកយើងប្រយ័ត្ននៅពេលដែលវេហើយយើងដូរយកបន់ស្បង់ស្បៃត្រៃយវនិងគ្រឿងបរិខាររបស់កថាខ្លាយជារបស់សង្ឃហើយយើងមិនបាច់ចាំទៅហួងហែងជាប់ចម្ពាក់តានេះរបស់យើងរបស់គេអីទៀតទេអនុថែឥឡូវពុទ្ធបរិស័ទធ្វើក្នុងវិលាគ្រានេះធ្វើកថាអធិកថាងារទៅជំនន់ពុទ្ធវិញអនុថែនៅពេលដែលព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គទ្រង់អនុញ្ញាតឲ្យមានកថាហើយនឹងតើសម័យកាលនោះមានអ្នកធ្វើដែរទេហើយបើធ្វើតើអ្នកណាគេឈ្មោះអ្វីអនុថែសូមវិសាជនីសម័យកាលព្រះព្រះអង្គអនុញ្ញាតភ្លាមតើមានអ្នកណាអ្នកធ្វើដែរទេញោមញាតមិនដឹងនោះមានញោមណាកើតព្រាត់ដែរព្រះអង្គអនុញ្ញាតឲ្យភ្លាមស្ដេចមួយអង្គនៅនគរសាវត្ថីនោះធ្វើមុនគេផ្លែគឺប្រសិទ្ធនតិកោសលប៉ុន្តែវត្តណាក៏គេធ្វើដែរប៉ុន្តែគេរាប់អ្នកណានៅចិត្តព្រះជាងណាស្រាប់តែគេទៅសើលន់ម្ដងគេថាយីស្ដេចនេះឆ្លាតម្ល៉េះគ្រាន់តែព្រះអង្គអនុញ្ញាតភ្លាមធ្វើកថាផ្លែបអូអញ្ចឹងឯតាបាននិយាយគេកើតមកស្ដេចណាហើយបើឥឡូវគេខំសាងសេចក្តីល្អដើមពូជអញ្ចឹងទៀតហើយអនាគតទៅគេស្ដេចមុនយើងទៀតហើយអញ្ចឹងគឺបានគេឆ្លាតគេកំពុងតែសរសើរអំពីបុណ្យរបស់ប្រសិទ្ធនតិកោសលស្រាប់ទៅប្រពុតលោកទ្រង់សម្ដែងប្រាប់ថាមនាលពិភពទាំងឡាយកថានេះបានអានិសង្ឃច្រើនណាស់កុំថាឡើយម្ចាស់កថាសម្បីតែអ្នកមកជួយចាត់ចែងដឹកនាំគេឧបមាដូចតួយ៉ាងលោកគ្រូអាចារ្យលោកយាយលោកតាដែលគាត់ចេះដឹងមកជួយរៀបចំជួយចាត់ចែងហ្នឹងក៏បានអានិសង្ឃច្រើនដែរដូចជាតួយ៉ាងអង្គតថាគតកាលកើតជាតរៈជីវៈកំសត់រោសីចិញ្ចឹមមេត្តាបិតាជួយដឹកនាំកថាកដុំពីនោះបានបន់បានអានិសង្ឃពីបំផុតបានតាជាប្រពុតនឹងឯងព្រះអង្គក៏សម្ដែងតែប៉ុណ្ណឹងក៏ឈប់ទៅទីខកសង្ឃឆ្ងល់តាមសួរទៀតបបិទ្ធព្រះអង្គដ៏ចម្រើនចោះកាលរឿងរ៉ាវដែលព្រះអង្គយោនយកកំណាតកើតជានរៈជីវៈកំសត់រោទទួលទានចិញ្ចឹមមេត្តាបិតានោះតើមានរឿងបែបណាទៅព្រះអង្គប្រពុតថាបដូរឆ្នោះទីខកទាំងឡាយចាំស្ដាប់ក្នុងសម័យពីបុរាណកាលចំនួនប្រពុតពីបុរាណនឹងព្រះអង្គយោនយកកំណាតកើតក្នុងតកូលប្រកសតរួចទៅស៊ីឈ្នួលជួលបម្រើកដុំពីម្នាក់យកលុយមកចិញ្ចឹមប្រពុតម្ដាយចាស់កដុំពីនោះវ័យកាន់តែចាស់ទ្រព្យសម្បត្តិក៏ច្រើនពពុទ្ធិស័តចេះតែដឹកនាំបញ្ញុលលោកនីយឲ្យឥឡូវគេកាន់តែស្លាប់ច្រើនគ្នាហើយទ្រព្យសម្បត្តិលោកនីច្រើនណាស់ក៏លោកនីស្លាប់បាត់ទៅទ្រព្យនឹងទៅណាកដុំពីក៏នឹកគិតឃើញថាអើមែនទ្រព្យសម្បត្តិយើងច្រើនបើយើងស្លាប់ទៅទ្រព្យសម្បត្តិនេះមិនដឹងទៅជាយ៉ាងណាយ៉ាងណីទេបើដូច្នេះយើងគិតធ្វើប្រយោជន៍ឲ្យដល់មនុស្សសលោកឬក៏ធ្វើអីខ្លះដើម្បីជាប្រយោជន៍ណាពពុទ្ធិស័តថាលោកនីដល់មនុស្សជាតិផងអើធ្វើបន់ណាបើចឹងតោះធ្វើបន់អីទៅបានបន់ច្រើនជាងគេពពុទ្ធិស័តថាធ្វើបន់កថាលោកនីធ្វើបន់កថាឥឡូវអដូវនេះជាអដូវកថាអើបើចឹងធ្វើកថាប៉ុន្តែយើងមិនដឹងធ្វើម៉េចទេឯងជួយចាត់ចែងអញ្ចឹងណាជួយចាត់ចែងខ្ញុំផងក៏ជួយរៀបចំធ្វើជាស្បងស្បៃត្រៃជាពណ៌ធ្វើកថាប៉ុន្តែវាមានពាក្យមួយថាអ្នកមានលុយធ្វើកថាអាងតែមានលុយច្រើនធ្វើមិនខ្ចីឲ្យគេចូលជាមួយតែម្នាក់ឯងអានឹងកើតឡើងវាសបោទៅលុយសបោទៅទ្រព្យប៉ុន្តែវាក្រញៀតទៅចាហើយបើហៅគេឲ្យច្រើនច្រើនទៅមិនសូវបាច់ចេញលុយខ្លួនឯងទៅហៅទៅគេទៅបានហើយអានឹងកើតឡើងវាសបោញៀតប៉ុន្តែអត់ទៅសបោលុយវិញហើយបើអញ្ចឹងវាតោះតែទាំងពីរហៅគេផងចេញលុយផងបើអញ្ចឹងកុំឲ្យបែកមិត្តភក្តិគាត់មានសម្លាញ់គាត់4នាក់ទៀតទៅហៅអា4នាក់ពួកម៉ាក់នឹងសិនកុំចោលវាទៅរកសិនម្នាក់នោះជាងកាត់សក់សម្លាញ់អើយគ្នាមកជម្រាបប្រាប់ប៉ុនកថាគ្នាធ្វើកថាជាងកាត់សក់ជាងកោសក់នោះក៏ថាអើខ្ញុំដឹងតែកថានឹងវាបានបន់ច្រើនណាស់បានអានិសងណាស់ប៉ុន្តែខ្ញុំនោះវាអត់មានលុយមរៀលសោះ
ពីព្រោះរស់ស៊ីកាក់កោសក់ឲ្យគេតសក់គេវាមិនតាន់ដោះអត់ដូចចាយហើយមិនដូចយាយយាយស្រុកខ្មែរទេយាយស្រុកខ្មែរអាត្មាសួរទៅមិនទៅយាយសុខទុក្ខយ៉ាងណាដៃគុណអើយកាលណាមួយថ្ងៃកាត់មួយថ្ងៃកោមួយថ្ងៃកាត់មួយថ្ងៃកោអានឹងមើលទៅនៅក្បែរជាងកាត់សក់គេបានលុយលហូតមួយថ្ងៃកាត់មួយថ្ងៃកោអញ្ចឹងអាត្មាកាលខែបានកោម្ដងឯនោះវាអត់មានលុយសោះក៏ថាខ្ញុំអត់មានលុយកាក់ទេប៉ុន្តែខ្ញុំសូមអនុមោទនាចំណែកបុណ្យរបស់អ្នកផងណាអូអញ្ចឹងបានអនុមោទនាចុះទៅមិត្តភក្តិ3នាក់ទៀតមិត្តភក្តិ3នាក់នឹងជាងធ្វើអទេសមួយព្រៀននេសាទមួយព្រៀនប្រមាញ់មួយថាសម្លាញ់អើយគ្នាមកជម្រាបប្រាប់បុណ្យកឋិនផងទៅចូលរួមជាមួយគ្នាណាឯនោះមិនត្រឹមតែជ្រះមិនជ្រះថ្លាមិនត្រឹមតែមិនចូលរួមប្រលះស្ដីឲ្យមកប្រើទៅទៀតស្អីគេបុណ្យកឋិនក៏លុយមានបានទុកទីចាយសบายហឺហាទៅធ្វើបុណ្យកឋិនស្អីទៅជឿស្អីបុណ្យកឋិននេះខ្ញុំមិនជឿទេទុកលុយទុកកាក់ចាយទៅធ្វើបុណ្យកឋិនស្អីដីឲ្យមកប្រើនោះមកវិញទៅទេឯងទៅប្រាប់បុណ្យគេគេអត់ចូលនោះគេប្រលះឯងទៀតដល់ថ្ងៃហែកឋិនវេកឋិនថ្វាយប្រសងប្រពុតពីបុរាណជាប្រធានរួចស្រេចហើយក៏ស្រាប់តែម្ចាស់កឋិននឹងកលអង្កលចូលទៅចិត្តព្រះថ្វាយអង្គមសួរបងប្រអងដ៏ចម្រើនម្ចាស់ធ្វើបុណ្យកឋិននឹងខ្ញុំទូបង្គំខ្ញុំកណានឹងអ្នកធ្វើកឋិននឹងតើម្ចាស់កឋិនបានណានិសងយ៉ាងម៉េចទៅព្រះអង្គព្រះពុទ្ធពីបុរាណក៏ត្រង់អរតនីព្រះធម៌មកសម្ដែងឲ្យស្ដាប់ថាជាជានិសុកមិច្ឆន្តាតត្វានៅកថាចេវរង្គទេពេទុក្ខាប្រមុញ្ញចន្តុភូធ្វាទេវេសុមនុស្សេសុនរកាទីនឹងជាយន្តិរហូតទៅហើយនៃកុលេជាយន្តិឋានណាប្រាថ្នាសេចក្ដីសុខហើយឲ្យសម្ពុតដើមបីកឋិនបកុលនេះរមែងមិនទៅកាន់នរកប្រែតទេរឆានអសុរកាយអបាយ4មិននាំខ្លួនទៅកើតជាមនុស្សខ្វាក់ខ្វិនខ្វងខ្លងកោវិការពិរាទេមនុស្សនេះនឹងកើតក្នុងឋានសួគ៌ទាំង6ជាន់ចាតំតាវតំយាមមានដោះសិតនឹងមានរតីសោយសម្បត្តិទឹកអស់កាលយូរហើយបើចោះត្រឡប់ទៅកើតជាមនុស្សវិញគេបិទតកោលអាក្រក់មិនឲ្យចូលទេគេឲ្យចូលតែតកោលពីរគឺតកោលស្ដាច់និងតកោលព្រាមឬក៏តកោលអ្នកធំនិងតកោលអ្នកប្រាជ្ញតែប៉ុណ្្នឹងទេមានរូបឆោមលោមពណ៌ល្អល្អះហើយមិនពីការមិនពីរាមិនខ្វាក់មិនខ្វាន់មិនខ្វងមានអវយវៈគ្រប់គ្រាន់រូបឆោមលោមពណ៌ល្អវិស័យដូចផ្កាយមួយពីចម្ងាយដូចផ្កាមិនទាបពេកមិនតូចពេកមិនធំពេកមិនសំល្មមហើយសុខភាពក៏ល្អមានយុសមានស័កមានបរិវារមានសតិមានបញ្ញាធនាប្រតិជួបទៅនឹងព្រះប្រទេសទៅនឹងថតជួបទៅមនុស្សល្អជួបទៅសត្វបរោះបើមានកូនមានចៅសត្វតកូនល្អមានបរិវារសត្វតអ្នកល្អល្អទាំងអស់ទាំងនឹងហើយគឺជាអានិសង្កថាម្ចាស់កថាស្ដាប់ទៅជ្រះថ្លារឹងរឹតទៅជ្រះថ្លាថែមទៀតអអញធ្វើកថានឹងបានបនចានគ្រប់ទឹកហើយអញ្ចឹងអរគុណណាស់ថ្វាយគុំចេញពីព្រះអង្គមកក៏ពោធិសត្វម្ដងទៅថ្វាយគុំព្រះដែរព្រះអង្គហើយព្រះអង្គខ្ញុំព្រះអង្គនឹងគ្មានលុយរៀលដឹកនាំគេចាត់ចែងបុណ្យគេទាំងអស់ហ្នឹងហ្នឹងបានបុណ្យយ៉ាងនេះសំយ៉ាងណាទីព្រះអង្គសូមប្រាថ្នាអនាគតឲ្យត្រាស់ជាពុទ្ធម្អងពុទ្ធព្យាករផ្លែថាណឯងនឹងបានត្រាស់ជាពុទ្ធម្អងក្នុងពេលអនាគតនិយាយពីត្រឡប់មកវិញមកផ្ទះរៀងខ្លួនរត់ទទួលទានមានបានកើតចាស់ឈឺស្លាប់របស់មនុស្សជាហោហើយឥឡូវវ័យអ្នកទាំងអស់គ្នានឹងក៏ចាស់ស្លាប់រៀងខ្លួនទៅម្ចាស់កឋិននោះស្លាប់ទៅកើតក្នុងកំណើតជាទេវបុត្ររីឯពពុទ្ធិស័តដឹកនាំគេនឹងបានកើតជាទេវបុត្រជាតិចុងក្រោយបំផុតគឺពពុទ្ធយើងនឹងឯងកើតជាមនុស្សទេវតាមនុស្សទេវតាចុងក្រោយជាពពុទ្ធយើងនឹងឯងនិយាយពីជាមធ្វើអទេសដែលមិនជ្រះថ្លាធ្វើបុណ្យសន្តានរស់នៅហូបអាបុណ្យចាស់អស់អាបុណ្យចាស់អត់មានបុណ្យថ្មីស្លាប់ព្រោះអត់មានហេតុបច្ច័យឲ្យកើតជាមនុស្សក៏ទៅកើតជាសត្វខ្លានៅក្នុងព្រៃអាយចំណែកជាងណែព្រៀនប្រមាញ់អស់បនហូបអបនចាស់អស់អត់បានកសាងពូជបនថ្មីទុកស្លាប់ព្រោះទៅកើតជាសត្វតសេះកេះដើមតសេះដេកតសៀព្រៃក្បែរញោភ្នំឯណោះហើយចំណែកខាងអ្នកនេសាទស្លាប់ព្រោះទៅអត់មានបនឲ្យមកកើតជាមនុស្សក៏ទៅកើតជាខ្មោចយក្សព្រៃបិសាចនៅតាមលងបលាជាតាមព្រៃរអត់បានមកមនុស្សទេថាគេមកកើតជាមនុស្សទេផ្ដាឲ្យលហុងឯងទៅសត្វធាតអេឡនអ្នកខ្លះជើង4កតុយ1ព្រៀតចឹងទៅអញ្ចឹងបានថាគេមកមនុស្សហើយយើងណាគេប្រមូលកំឲ្យខានបើគេបានកំឲ្យស្ដាយឥឡូវកើតមនុស្សមួយជាតិគេដែរគេមកមនុស្សទៀតឯងទៅអារាយនេះនិយាយពីជាងកាត់សក់ជាងកោសក់ឯណោះវិញស្លាប់មកទៅចាប់កំណើតកើតក្នុងតកោពាណិជ្ជអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដំជាអ្នកជំនួញរកទទួលទានដឹកតំណែងពីខាងឥណ្ឌាពីខាងអីហ្នឹងយកមកលក់ខាងសវណ្ណភូមិយើងហ្នឹងគេពីចំណាញ់អូចំណាញ់ញោមរកស៊ីចំនួនជួនចំណាញ់ចូលអត់មានចេញជារៀងរាល់ថ្ងៃរកយប់បានយប់រកថ្ងៃបានថ្ងៃបានបច្ច័យកម្រៃលុយកាក់ប្រាក់កាសបានជាអង្គជាស្រូវកើតជាតខៅកើតជាតកែមានដាច់គេតែម្ដងប៉ុន្តែវាទាស់មកគាត់ខ្មៅបន្តិចពីព្រោះជាតិមុនអត់ដើរកម្មសិលសោះ
មានទោសកំហុសប្រហែលជាធ្លាប់អដេញមុខកញើអីកាន់អត់មានសិលអត់មានអីទៅវាចេះតែមុខនឹងរៀងខ្មៅខ្មៅនឹងតែយ៉ាងហ្នឹងប៉ុន្តែដោយសារជ្រះថ្លាកឋិនគេបានម្ដងនឹងឯងបានគេមានទ្រព្យសម្បត្តិច្រើនហើយវាមាននិស័យល្អជាមួយពួកទេវតាដែលធ្លាប់ធ្វើកឋិនជាមួយគ្នាជាមិត្តភក្តិពីមុនហ្នឹងចេះតែតាមជួយថែអាសាបានជាទៅរកចំនួនចេះតែចំណេញហ្នឹងមកពីទេវតាតាមថែអាសាអត់មានសត្រូវអត់មានអាណាឈ្នានេះជាពីជាជាបាទពៀនបានដែរហើយនៅស្រុកនោះមានសេដ្ឋីមួយមានកូនកម្មធ្វើកូនកម្មនោះស្អាតនោះស្អាតនេះតែមែនតែនកូនកំឡោះសេដ្ឋីដូចតែទៅតដឹងអត់យកណាក៏មិនយកដែរទៅតដឹងក៏មិនយកអីក៏មិនយកសេដ្ឋីនេះឡើងខ្មៅកញ្ញេះមិញហ្នឹងឡើងគ្របសម្បត្តិគាត់សាក់លបងអញទៅម្ដងកូនសេដ្ឋីខ្លះថាអេស្អាតប្រហែលអញទៅគេមកឲ្យផងប្រហែលឯងខ្មៅកញ្ញេះណាគេឲ្យអេស៊ីសងសាក់មើលទេទៅទៅស្រាប់ទៅវាត្រូវដងត្រូវផ្លែគ្នាយកត្រូវនិស័យគ្នាវាធ្លាប់ចិត្តទុនអនុមោទនាបនគេនោះឥឡូវធ្វើឲ្យចិត្តគេទុនមែនស្រាប់ទៅនិយាយចែចូវចងស្ពានមានមេត្រីស្ដីដណ្ដឹងគេយល់ព្រមផ្លែតរៀបការជាមួយគ្នាដោយកាយពំពំមន់ចឹងមួយគេថាមកគូគូឲ្យដូចកូនទៅវាយមួយសោះមួយខ្មៅមួយទៀតមួយខ្ពស់នោះមួយខ្មៅកញ្ញេះមួយសោះស្គូសមានអីការឲ្យអាកូនសិទ្ធីគេមានទុកខំហ្មងអាខ្មៅនេះវិញបានប្រពន្ធស្អាតជាងអញលោជាងអញកើតកំណត់មួយគឺកំណត់អាក្រក់តាមឈ្នះនេះអញតាមកំតិចអានឹងម្ដងហើយចង់ឈ្នះអញប៉ុន្តែខ្មែរយើងគេថាអ្នកមានបនតិចទៅកំចាយអ្នកបនធំដោយបាច់កាមបជ្រះខ្យល់ឯងអត់ដែលធ្វើកឋិនទៅចង់ឈ្នះនេះគេអ្នកធ្វើកឋិនរឿងធំហើយហើយជាមើលពួកនឹងទៅឈ្នះនេះវាបានសម្រេចអីអត់រកកំណត់គិតកំណត់បង្កើតល្បិចរកឃើញហើយចូលទៅជំរាបលោកឪពុកក្មេកសេដ្ឋីលោកសេដ្ឋីលោកចិត្តគ្រោះថ្នាក់ហ่าមានរឿងអីលោកអត់តាន់ដឹងឯកូនប្រសាលោករាល់ថ្ងៃនឹងចោលផ្លន់ណាអាគាត់នឹងពីដើមក្រលហាមហុចដើរផ្លន់គេមានទ្រព្យសម្បត្តិច្រើនលើកកូនកំមុំឲ្យឥឡូវរាជការគេកំពុងតាមរកចាប់ណែតាគេចាប់បានគេដឹងមុខគេសម្លាប់ទាំងលោកសេដ្ឋីឯងហ្នឹងសេដ្ឋីនោះលើតែអញ្ចឹងភ័យទេហ្មងអោអញក៏អញ្ចឹងអញ្ចឹងគិតតែម៉េចលោកសេដ្ឋីខ្ញុំមានមធ្យោបាយបើតាមខ្ញុំលោកសេដ្ឋីប្រគល់កូនប្រសារឹងឲ្យខ្ញុំចាត់ការទ្រព្យសម្បត្តិរបស់វានៅលើលោកសេដ្ឋីទាំងអស់អញ្ចឹងក៏បានដែរគេទៅបាក់ដៃឲ្យគេមកចាប់កូនប្រសាឯងគេចាប់យកទៅធ្វើបាបក្នុងព្រៃភ្នំមកយកទៅបំលបងបង្អត់បាយបោះឲ្យសត្វស៊ីក្នុងព្រៃហ៎ព្រៃជ្រៅហ៎ព្រៃមហាវ័នហើយក៏ចេញត្រឡប់មកវិញមកហើយមនុស្សនោះហ៎នៅក្នុងព្រៃនឹងទេវតាមិត្តភក្តិធ្លាប់ធ្វើកឋិនជាមួយគ្នាពីជាតិមុនក៏លេចឃើញបាត់ទៅហើយមើលពីលើមកក៏លេចឃើញបាត់ហើយក៏នឹកថាអើគេទៅបាត់ឯនេះចុះមកជួយភ្លាមពួកទេវតាចុះមកជួយថាម៉េចណែឯងអស់លុយអស់កាក់យើងធ្លាប់ជួយណែឯងឲ្យរកចំនួនបានបច្ច័យបានលុយកាក់ច្រើនឥឡូវណែឯងអស់លុយឯងបានមករកយើងទៀតឬក៏ម៉េចស្រាប់តែបរិសុទ្ធនោះថាខ្ញុំមិនមែនអស់លុយមករកលោកទៀតទេគេចាប់ខ្ញុំមកធ្វើបាបមកសម្លាប់ចោលទេវតាថាអើយើងដឹងហើយមិនអីទេចាំយើងជួយពួកហ្នឹងក៏អត់បានធ្វើកឋិនអីទេវាបានបន់អីផ្សេងទេអញ្ចឹងមកតាមជ្រៀននេះពួកយើងអ្នកធ្វើបន់អំពើហ្នឹងវានឹងសងទៅលើខ្លួនឯងកុំភ័យចាំខ្ញុំជួយទេវតាក៏និមិត្តជាប្រសាទវិមានឲ្យបាយឲ្យអីបរោះនឹងហូបឆ្អែតទៅទេវតាក៏ឲ្យថ្នាំទឹកទេវតានឹងមិត្តភ័ក្តិធ្វើកឋិនជាបន់មួយគ្នានោះខ្ញុំឲ្យថ្នាំទឹកបង្ហាញថានេះតាមថ្នាំទឹកនេះណាអាហ្នឹងហូបទៅកើតជាកុកអាមួយនេះអានេះហូបទៅជាជំងឺអាមួយនេះបើហូបទៅមានរូបស្អាតអាមួយនេះបើហូបទៅកើតជាស្វាអាថ្នាំហ្នឹងមានទេវតាទេយើងគ្មានទេបើហ្នឹងរិទ្ធិរបស់ទេវតាតែគេលឺយើងទៅដើរទិញតាមប៉ាម៉ាស៊ីគេអត់មានទេអាហ្នឹងមានទេវតាទេវតាក្នុងរឿងហ្នឹងទេវតាយកអាហូបស្អាតហ្នឹងឲ្យហូបណៃហូបអានេះទៅហូបទៅស្រាប់តែរឹបស្រឹបស្រឹបស្រឹបទឹកក្តៅត្រជាក់ក្តៅត្រជាក់ជុំវិញខ្លួនដូរសបល់ស្អាតអស់ហាលីងហ្មងស្អាតឡើងអាស្អាតជាងមហាថែនេះឆ្ងាយណាស់ហើយយកអាថ្នាំដែលហូបទៅកើតជាស្វានោះណាហុចមកឲ្យឯងយកអានេះຕົកតាមខ្លួនណានាចង់ឈ្នះនេះចាញ់ចាញ់ខ្ចាល់ណែឯងជាបាទណែឯងអាចការពារខ្លួនបានចិត្តຕົកតាមខ្លួនចុះហើយដល់ពេលជប់ស្ងាត់ទេវតាយកគាត់ទៅប្រាសាទវិមានសិទ្ធិវិញយកទៅវិមានរបស់សិទ្ធិទៅផ្ទះវិញហោះកាធទៅហ្មងយោហោះកាធទៅកាធទៅត្រង់ដាក់នៅមុខវិមានហ្នឹងឯនេះទៅគោះទ្វារប្រពន្ធប្រពន្ធនោះកំពុងតែដេកយំខ្សឹកខ្សួលបន្ទូកកន្ទិញឬមកគោះទ្វារទៀតរឹតតែខ្នាញ់ម៉េចណែឯងយកប្តីយើងទៅសម្លាប់ហើយណែឯងចង់មកធ្វើបាបយើងទៀតណាថាទេបាទទ្វារមកខ្ញុំនឹងប្តីប្តីមកវិញហើយខ្ញុំមិនជឿទេណែឯងកុំចង់សម្លាប់ប្តីខ្ញុំធ្វើបាបខ្ញុំទៀតខ្ញុំមិនជឿណែឯងទេណែឯងអាក្រក់ណាស់
អាខ្ញុំប្តីប្តីយកបើជាមកមើលប្តីអង្វរគេមកយកញោមមកអង្វរចុះអង្វរឡើងថ្ងៃរះបណ្ដោយគ្មានបានចូលបន្ទប់ឯងទៅយកនេះប្រពន្ធដល់ថ្ងៃរះភ្លឺមកលោកមើលប្តីមែនទេមិនមែនមើលតាមចន្លោះវាអឺប្តីមែនទេក៏ស្អាតមកឡេះបាទវាមើលឃើញប្តីមែនតើបងមិនជឿថាណែឯងមែនប្តីខ្ញុំទេណែឯងស្អាតចឹងប្តីខ្ញុំខ្មៅគ្នាថាប្តីប្តីឲ្យមើលទៅស្អាតមែនអូដល់ទៅពេញស្អាតចឹងទៅផ្អើលគិតមករំងខ្ញុំមនុស្សមកមើលមូលទៅណ៣២១ទៅ១២១ទៅ១គេថាពីអាមួយគេយកទៅសម្លាប់ក្នុងព្រៃថាត្រឡប់មកវិញស្អាតជាងមុនណាណ៣ដល់អាពួកកូនសេដ្ឋីដែលយកគេទៅធ្វើបាបគេខ្សាប់ខ្សៀវដែរឲ្យឮថានោះមកវិញហ្នឹងវិញមកវិញថាស្អាតជាងមុនណាអាទៅមើលទៅអាចចង់ទៅមើលដែរនាំគ្នាមកមើលទៅឃើញមនុស្សរោមកំពុងតែមើលឥឡូវចូលទៅមើលចុះមើលឡើងស្អាតបើពីមែនវិញទៅទៅលួចសួរវិញមកទៅលួងសួរមកអ្នកសម្លាញ់កាលគ្នាយកឯងទៅបោះក្នុងព្រៃហ្នឹងឯងខ្មៅកញ្ញេះអាក្រក់ហើយឥឡូវឯងត្រឡប់មកវិញមិនក៏ស្អាតមែនទេណាឯងទៅថាសម្លាញ់ហើយណែឯងយកខ្ញុំទៅបោះបង្អត់បាយកំបោបងខ្ញុំឃ្លានពេកចេតនាបេះនេះបេះនោះហូបទៅស្រាប់តែវាចំឆ្នាំទឹកអីទេសម្លាញ់ហើយហូបទៅក៏ស្អាតចឹងទៅបានពួកនឹងថាអូមានអាឆ្នាំទឹកអញ្ចឹងដែរនោះហូបទៅស្អាតល្អអញ្ចឹងអឺណែឯងមានបានអាឆ្នាំនឹងមកខ្លះដែរអត់នេះខ្ញុំមានខ្លះដែរតាគ្រាន់តែថាមានខ្លះហកមកតដើមគ្នាព្រូរបស់ខ្ញុំម្ដុំខ្ញុំម្ដុំសេដ្ឋីឪពុកក្មេកមកគេដែរខ្ញុំម្ដុំដែរខ្ញុំម្ដុំដែរចង់ស្អាតគេដែរទៀតហេមកបានម្ដុំគេដែរហេតើបានចង់ស្អាតគ្មាននៅស្ងៀមអីញោមមិនដាក់ក្នុងមាត់ក្លបក្របទៅពីលេបទៅពីលេបឲ្យវាឆាប់ស្អាតបានតែប្រហែល4 5នាទីស្រាប់តែក្ដៅពោះឆាវឆាវឆាវលមូលខ្លួនចុះឡើងលមូលខ្លួនចុះឡើងចុះឡើងចេញរួមចេញកតុយមកទៅជាស្វាអស់អលីងទៅដោយសាររិទ្ធទេវតាស្វាលោតឲ្យលវៀមពេញនឹងបានបរោះនោះងើបឈរប្រាប់អ្នកស្រុកទាំងអស់គ្នារិទ្ធរបស់ទេវតាជួយថាអ្នកឃើញដែរយើងអត់បានធ្វើបុណ្យគេមានបុណ្យហើយយើងតាមជ្រៀននេះគេអញ្ចឹងដូចបានការមកជ្រះខ្យល់យកគេទៅសម្លាប់កំបោបងហេតុតែគេមានបុណ្យមិនតាន់ផ្លាប់ជីវិតគេត្រូវតែនៅរស់រងគ្រោះអ្នកខ្លួនឯងអ្នកធ្វើបាបគេនឹងអញ្ចឹងអ្នកទាំងអស់គ្នាកុំទុកមនុស្សបែបនេះនៅក្នុងសង្គមយើងយកទៅបោះចោលក្នុងព្រៃគេពាត់ចាប់ស្បាយទៅប្រវែងចោលក្នុងព្រៃនៅមកយកក្នុងព្រៃនឹងបដោយទាំងអស់គ្នានឹងទៅនេះនឹងលើកឡើងអញ្ចឹងនេះប្រគុណម្ចាស់គ្រាន់តែព្រះអង្គអនុញ្ញាតភ្លាមប្រសិទ្ធនតិកោសលភ្លាមសិទ្ធធ្វើភ្លាមព្រះអង្គសម្ដែងធម៌ឲ្យស្ដាប់ចឹងចប់ទៅព្រះអង្គសម្ដែងនៅខុសសងអ្នកស្ដាប់ធម៌និងប្រជាជនជ្រះថ្លារីករាយក្នុងបនកថាចំក្រោយព្រះអង្គបញ្ជាក់ថាម្ចាស់កថាហ្នឹងមិនថាតែក្រហាស់ទេសូម្បីតែប្រសងក៏លោកអាចធ្វើបានដែរកុំឲ្យតែលោកអ្នកក្រៅក្រងស្រាប់តែមានរយៈថែកំពុងតែអង្គអង្គុយស្ដាប់ធម៌ងើបឡើងវឹងទៅផ្ទះទៅដល់ជំរាបញោមញោមធ្វើកថាមួយវត្តនោះគេអត់ទាន់មានកថានេះតោះអាត្មាជួយបបួលញោមញោមធ្វើកថាវត្តនឹងបានមួយទៀតគេល្បីមួយទៀតណាគេថាយ៉ានេះរតៈខាយឆ្លាតដឹកនាំញោមមកធ្វើកថាបានល្បីទៀតហើយគេទៅសារពុទ្ធសំដែងធម៌ទៀតហើយថាអ្នកទាំងឡាយហើយកាលពីជាតិមុនតថាគតណាធ្វើកថាបានតថាគតកើតជាស្ដេចទ្រង់ព្រះនាមបរមចក្រពត្តិថាទិរិយក្នុងសម័យពុទ្ធកោដាញ់ពេលនោះពេលរដូវចេញវស្សាព្រះរាជាអង្គមួយនឹងរៀបចំធ្វើជាកឋិនទានញោមក្រណតែងពីវាំងទៅដល់វត្តសុទ្ធតុងសមាតាមផ្លូវហែហមកឋិនទានយុទ្ធវេថ្វាយព្រះភិក្ខុសង្ឃមានពុទ្ធជាប្រធានអានិសង្ឃប៉ុណ្ណឹងធ្វើឲ្យកើតជាមនុស្សទេវតាមនុស្សទេវតារហូតជាតិចុងក្រោយបានជាស្ដេចបរមចក្រពត្តិត្រាទិរិយឥឡូវជាតិនឹងបានជាពុទ្ធនឹងឯងក៏ដោយសារអានិសង្ឃកឋិននឹងជួយដែរពីខោសងរឹងរិតតជ្រះថ្លាយោជិតរឹងរិតតជ្រះថ្លាបាននាំគ្នាធ្វើកឋិនតហោហែហោហែបទលសម័យកាលថ្ងៃហ្នឹងឥឡូវយើងឃើញហើយអានិសង្ឃម្ចាស់កឋិនក៏ឃើញអានិសង្ឃអ្នកដឹកនាំគេក៏ឃើញអ្នកចាត់ចែងគេក៏ឃើញអាអ្នកដែលជំទាស់គេអ្នកដែលរិះគន់គេក៏ឃើញអ្នកដែលឈ្នះនេះគេក៏ឃើញដែរប្រគុណម្ចាស់សូមនិមន្តឃើញកណាព្រះរស់ណាអនុផាយហើយមានទាំងជាបកកលៀតិដ្ឋានខ្វាយជាស្វាខ្វាយជារូបស្អាតអីហ្នឹងមកទាំងអស់នឹងសិតតជាអ្នកបនជាអ្នកចាត់ចែងទាំងអស់អញ្ចឹងបានជានៅក្នុងទ្រពទាំង4ណាញោមថាវរៈនិធិចង្កៈសមៈនិធិអង្គៈសមៈនិធិនិងអនុគាមិកៈនិធិទ្រពដែលឃ្លាតចាក់ទីមិនបានទ្រពដែលឃ្លាតចាក់ទីបាននឹងទ្រពគឺចំណេះវិជ្ជានិងទ្រពមួយទៀតគឺបនបណ្ដាទ្រពទាំង3ខាងដើមមានវិញ្ញាណអត់វិញ្ញាណទ្រពគឺចំណេះវិជ្ជាអត់ស្មើនឹងទ្រពគឺបុណ្យកុសលដែលយើងបានធ្វើក្នុងទីនេះទេចំណេះវិជ្ជាទ្រពសម្បត្តិ3ខាងដើមនៅពេលដែលយើងអស់អាយុទៅអានឹងអត់ទៅតាមយើងទេប៉ុន្តែចំណេះទ្រពចុងក្រោយគឺអនុគាមិកនិធិគឺកំណត់បុណ្យដែលយើងកំពុងតែធ្វើសពថ្ងៃនេះពេលដែលយើងអស់អាយុទៅបុណ្យហ្នឹងក៏នៅតែតាមយើងទៅទៀតបើយើងមានជីវិតរស់នៅនេះបុណ្យហ្នឹងជួយថែរក្សាការពារយើងចេះតែចម្រុងចម្រើនសុខសប្បាយជារៀងរហូតអនុថែនិយាយរឿងអានិសង្កថានិរឿងបុណ្យហ្នឹងចេះទៀតគេថាអញ្ចឹង
กระทันนั่งจิตเตียนไพรติเตียนนะนุทัยครูปรุคลางเฟยสมกาเหยียดโยมปกรณ์มัจจาสุวรรณนุทัยติเตียนจ้ะเกทากระทันจิตกาเหลือเตียนจิตเตียนไพรจำไรจำปีเตียนดอกตีไอขยมกระน้ามันปัดได้ใส่ได้ไพรได้ก็ไพรจ้ะปัญจงสุวรรณนุทัยตาไพรนั่งไพรในตรองนะอนุทัยสมิสัจเนียนำเมาไงแต่ดักจิงหันไพลนั่งไพลตรองอ่ะไพลอยู่มันดูเนี่ยนั่งแต่น้องก็หายไพลสมิมนต์ชีวิตสาธุจองตั้งอ่ะไพลมันดูเนี่ยนั่งไพลนาสมปณิมนต์ปราบไพลนาก็ว่ามีนได้เอาตะกี้ทวีบอลกระทันตีมวยคือทับไพลโดยกาลบอลโดตีกิทวีใครนาก็บ้านปนกระทันมาชนะมีนนำมาไปถึงบุญไงที่มารวยใครสักดอกดอกรำการไทยกระดักบดฟือตอนบดฟือมันตอนจำชนะกราวบริวณในดอลชนามคล้อยมันไอ้ที่จะกระดักตรงซอยแต่บัดจอบหายเยอะโดยฉะนั้นกระทั้งเมียนเปียแต่ปนังอันนั้นเด็กไล่ปีบอลเตยตีปีไล่โดยวัดเท่าบานดัสบองชิปโป้นังซองกระไดที่กราวกระทั้งด้านเกรขนาวปุกไอ้อันนั้นเกี่ยวกราวกระทั้งในกรอนบริคาแต่ปนอสบองชิปโป้นังเดตรำเตยตามขนาดกัดดัดเดจวบเหนือวิ่งจังเตยไล่ตีใบไล่โดยอมปืออำเภอได้เตยเพื่อกระทั่งมันเป็นมณกรมอมอามกระดามดดไอเต้คือฉลาดเฉลี่ยตั้งเนี่ยดักน้อมตั้งฉลาดตั้งเนี่ยแต่ซองเนี่ยแต่ตัวเนี่ยดักน้อมมาจ้าใจเดียบกรรมวิธีก้อนเป็นตุ่มใบตำหนักกาลนะโยมเนี่ยเพื่อกระทั่งเงยรู้ใจตำหนักกาลตุ่มใบสนอกสดับตำหนักกาลตีมวยซองวอดสันบานวอดหายตำหนักกาลตีปีเป็นเครื่องบริคาสบองสบายใจจิโกตำหนักกาลตีใบกำหนดไงเพื่อบอลปรับนิวเราไอเราไอหายตำหนักกาตีบุญไงนั่งกี่มาจุบจุ่มคเนียโฮไฮมาทัวบอลตำหนักกาตีพรำเปิลไฮไฮสมานาจีไอเตอร์ตำหนักกาตีประมุ่ยเปิลเวกทันตำหนักกาตีประมเปิลปากาสันตระกะธาจุ่มโนจุ่มนายไอประมาณกอซางไอประมาณจังเตอร์ตำหนักกาตีประมใบยังกันยติกุศลพอลบอลดอโดนตาหนังสันตระกะธาเลียคเนียไอสวากุมไอยังนายังนาผมใบตำหนักกาหนังหอยตัวซองลูกตัวละหอยตัวลูกจัดใจตามซองขกรรมระบบลูกดาวเฉลี่ยไว้กิทับไล่โดยอมเพื่อเฉลี่ยฉลาดตั้งเน็ตเพื่อตั้งเน็ตตัวไอตีบุ้นไล่โดยประเดี๋ยกิฮะกะบานกับปีเขาตีบอลกับทันนี่ปีเขาจำมาซามันเอาได้ตีบอลเดตีกิมุนซามันเอตบ้านปนกับทันมันนักซามันเอกราโครงกาเตไอตีพรำไล่โดยอันในซองปานอันในซองเตียงเน็ตเพื่อพ้องเตียงเน็ตตัวพ้องสมนิมนต์เฉลี่ยสาธุเฉลี่ยปานุไทยในเยี่ยปีอาในซองจังเนี่ยตัวปัดกีอากะสมได้ดอกปะซองนั้นยมกันนะมันใส่จิตชงเลยในเยี่ยปีอาในซองเราบอกโยมมาจักเตียนสมัยบ้นนั้นโยกตะโยได้เจอมาโจรวมอ่ะตาบานอย่างไม่ได้ทางดาวมนุษย์ไทยอธิบายบอกสลายคลับมาคอยปนจังดังอ่ะโอยจิตเตียนนะตาใครยังไม่เตี้ยมนุษย์ไทยสมิมนกันนะอปกรณ์นะจักตกทาสมโนนั้นสมโนจังกราวจ้ะกำไรข้อมอดข้อกองกาลปิเตสนาตะบงอัธมาดักสำนาสำนองโกธาบนเมียนชงอลให้สมสู่โลกวิ่งเสียไปเยอะก็เพล็กซูอันนั้นเพล็กซูจอมอองนะบ้านอองนี่มันเป็นตาขันนะโยมไอ้เจ้าจังคลายข้อมอดข้อกองยังยังเตยตะโรไอ้มาส่วนติงตัวดำไปเลียงปีเลียงทางใดก็มาแต่ยังอัดบานสู่โลกคลายหน้าตาขันยังไงไอ้ปีประกันจังเพียงกันนาส่วนแต่เจ้าประกันมาจ้าสมสู่ปกรณ์มัจจันต์มันจะทอจะอาไอ้ที่ตัสนาสารบองติดกลมัจจันต์มาตามเพลย์เคยเพลิงสต็อกเมนประมาณปอเพลิงสต็อกเมนปีอนุทายปอไอ้คลาปอเขียวนปอกระหอบเด็กกันนาเนรียนครูกันนาทัพเตหันเนียบซอมนะเพลิงสต็อกนาปีปอโยมช่วยแผลโลติดเพลิงซอมมันน่าต่อไปไปต่อไอ้คลาเขียวเลื้งก็อมน่ากระอมวัดมาปอเป็นตุกโดยเพลิงสต็อกได้สต็อกโซมต้องออกตามเพลิงสต็อกตามมาปอได้อากาหอมอาเขียวเตยจะหอบัดสต็อกเตยคือสต็อกตากระหอมมวยเตยคนมาจะงอมวยเตี้ยกระทันเกหายตามน่ะเกหายตามเพลิงเตยหนูไทยก็หายตามสกอร์จะย้ำจะย้ำนอมแต่นายก็ด่าเลยตามคนมาจ้างงอมวยเตี้ยในสลบสายจมกาก็นาเคยกิดเวอร์กับทันกิดไตกิดจองดักไตกิดดักไตยังให้กิดดักคลอกในปีเลือดปีมกรวงปนนั่งกิดดักคลอกในปีเลือดให้กิดจองคลอกดักกรอบปีเลือดไตก็นาชงอลาฮัดได้บ้านกิดจองคลอกจองลองดักกรอบปีเลือดไตนั่ง
miên ấy tới bà ba anh út tài cái chong đâm bay ở xa đó nó nghe cái lưu tầm cao trai nó nghe trong triệt chẳng chẳng ngon mùi tiết cho bên cái ca nhưng mà na bên cái chong chết miệt chết prạ tìm một luôn anh nên cái chong thôi không cha rồi kia sầm nô nó bay một xu rồi thật thật đó chết miệt chết prạ na thì nó nhiều nó chỉ cái chong vừa ấy à nó cái ơi rô xì miên ban ơi miên ơi miên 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 pra ai nâng đôi snap chain chứ không là nụ thai và hai tiền chân á trời rừng khó hết xong chìa có bác con ná bác tam nhóm gần ná kết mơ tới ban chê cái chôm chê miên chê pra tìm một rôn nâng mò bác kê khlạch cho bác ở lông rồi bác mình chôm thấy ở lông cực nặng sọt kia sọt ai hay ạc lọc cái đạc nơi cổ trái nơi chào bị mộc tiền nâng chân đấy bác kê mình chôm khlạch cho bác chẳng bán cái chôm bác con người cha nhưng mà na xua ra hai đây bàn kịch chong đấy mình xua bị áp tận này nè chẳng sao nhiều mai này tận nắng ôm cười con mày cha à vây chim mưu rồi bóc cả thân xem này mòn sầu mưu rồi bóc cả thân bát là nốt thai mưu xem chưa đẹp cho thôi bát mưu rồi bóc cả thân bây giờ mình này chỉ po nâng sập bẹt rồi bóc cả thân mưu rồi bóc cả thân cứ rực cô rồi bóc cả thân rực cô rồi bóc cả thân cứ ai kê ở rực cô đấy rửa mù mù khuyết bát mù thạp bà tổng mù được bác cả thân rực cô nắng xâm tay ta chùm nông xong xong chìa cả nà trai ai mù được bác cả thân cứ xong bà xanh dì ọt miên thì bà xong lên miên cả thân nè nhôm chân nà mơ bà vọt nà ọt miên bà xong chàm bà xa hai cả thân như thế nào nâng hai tới kỳ nà cổ bà chân ọt miên bà xong chân to là miên bà xong chì mù được bác cả thân cả thân miền là vây chia khang đau miền là vây chia khang trong miền là vây chia cần đau xung trạm rồi đau một cần đau lấy trong thiệt đang chỉ miền dậy qua hay miền bóc và cả là nặng các cụ chuyển lụ đàn đế chia khang đau miền phải chấp tà ra ạ thật thán chia cần đau miền ca cà cron chia khang trong anh ụt thai trời được khó xong chỉ điệp mà tập miền khó trời là ổn á xong kêu đà vật thuộc xạ xếp ba rồi mây lục tạc liền mương barmay phong vật tì đây barmay thay ra sa khai phô sát barmay cướp tư tì cả lãnh thay ra sa vật bạc can hào tư vật thọc sát sức nâng nông khai phô sát nâng vật tế Campuchia chui thay ra sa và con mà chạc ông ấy ở sáng lúc bố rõ hốt rõ rõ chiếc cầm áo chiếc na sắc bàn này xót đâu chứ cái đây bà thân à sao thú thân xà thú bà khom ở dô sân á ngôn nhất chui lưu cái này lục xà thú dô ấy ná nhôm nhất mình xây thành khăn và man nó tìm và đá nó hôm nay tôi chia tất tầm lương lưa tầm lương chuối đắng và con chị ông mà cha nhôm cái nào ông con nó ban sầu ban từ ruột từ xa có bọc có bài riêng ba nhà hà cái thân này cứ trầm trồ trong xuôi mà sơn nuôi tiếp cho cái tháp thưa cái thân chụp phố to là cạp đạn phải hai tay ban chỉ cạp đạn xong niệm môn pháp ban chỉ cạp đạn mau tì và ông trông ăn được nhà ở non vượt dẫn anh ông thầy đại phật ông đi môn tây kẹt cái na kỳ chôn nó bắt khơi lưu sai bắt quay cho láng phật ông xua nón ở phương trong mà bán chỉ cắt đại chỉ bị chỉ bận chân tây tây được khó chui bận thay một thêm triệt vượt tam bất ban chỉ cắt đại mò bị cái tây vừa mất phải hết đấy ban ở cắt ở nó người miền rừng xây mà người ở cắt phần nào đấy cái xua ra hết đấy ban bị cắt đại mò bị cái tây vừa mất rồi mình mất cắt mình đại thế con chị ông mà cha trời hai đường ra nè đào xa phi đám thì khổ sống với cha ta miền chào lui ta đám vô chụp co lốp lốp chim pi pòn chân nằm môn việc cò nó nhôm ta lốp đào và hết kinh lui chụp bông chụp co rồi ta lui ở hái lốp miền đất to sập chờ xử lý ai ấy vừa sầm nang đai chom sập chờ ọt sầm máu nó nhôm lừa đặt sập chờ miền sầm máu miền cò miền cái tay a lông gò hái lốp lườm chân chạy dầm tiền đó đời trên này hái ban chỉ phong riêng để tẹt cái na cái chân nó bọt cho mới bề hàn non con đàn mẹ có thể khơi lư sai cái lo chẳng có ai hàn non nó non bị khổ sống cắt chỉ phò chẳng tay chẳng ban chỉ dân thuê cái thánh tây do cắt tay tạm nó thua phong đặt mà rồi thôi à lấy phần này để cho anh này xong bom miền tràn na chấm này nè đặt non kế còn lư mình chạm bom còn lư cho nè mà trôi chạm mẹ phò nè trôi tăng bị phải chạy lôi cả sập một nút xa đã ấy nâng ban anh ấy xong đôi tăng là ba là nhiều chỉ nè rẽ xa xem ai ao sẽ thay thế khơi sẽ thay thưa bon cả thân chỉ đẹp là trong thưa bon cả thân ở miền ấy sao miền là sập một nút sập một liệt luôn ai môi lụa sập một nâng do từ tinh che
cho đây sản phẩm cả thân hai thiết liệu lập chơi hai cả thân chỉ môi kê phá áo tê và đá áo bó đó là tê và đá áo bó là bây chân tới lưu đó sạch sạch của trẻ thả lá bó cô tầm này chỉ sẽ thay áo sản lãnh rộp áo cao chỉ nẹ miên khả năng phát chế bón chìm hà sẽ thấy đòi xa khôn ánh bàn cho luôn cả thân chỉ môi kê như mê khánh đá.